ពាក្យថាសន្តិភាពមានន័យថាម៉េចគុណពាក្យថាសន្តិភាពមានន័យថាសេចក្តីអាព្រមព្រៀងគ្នាសេចក្តីព្រមព្រៀងគ្នាអត់មានសន្តិភាពនៅក្នុងផ្ទៃចិត្តទេឲ្យតែផ្ទៃខាងក្រៅនឹងមិនឆ្លោះគ្នាអានឹងសន្តិភាពមកឬយ៉ាងម៉េចការពិតសេចក្តីព្រមព្រៀងគ្នារវាងផ្លូវចិត្តនិងផ្លូវកាយគឺសេចក្តីសន្តិភាពហើយហ្នឹងហើយចុះបើវាអត់សន្តិតែបើសិនផ្លូវកាយនិងផ្លូវវិចារមិនព្រមព្រៀងហើយហើយសេចក្តីសុខសន្តិភាពក៏មិនមានដែរដើម្បីឲ្យមនុស្សយល់គ្នាតាមនោះទៅធ្វើអីដើម្បីឲ្យមនុស្សយល់គ្នាគឺការសន្ទនាដោយសន្តិវិធីមិនមែនសន្ទនាដោយការតិចទៀនគ្នាទេអតិគុណថាខ្ញុំនឹងសន្ទនាដោយសន្តិវិធីនៅមតិគុណមានសន្តិការមិនសន្តិវិធីនៅការពិតសេចក្តីស្ងប់នេះការកើតឡើងពោះកំហឹងនេះដោយសារការប្រើពាក្យរបស់លោកឃឹមវាសនាកន្លងមកព្រះសម្មាសម្ពុទ្ធអប់រំយើងយ៉ាងម៉េចទៅព្រះសម្មាសម្ពុទ្ធសំដែងមកដើម្បីឲ្យយើងស្ងប់រងាប់ទាំងអស់គ្នាប៉ុន្តែបើមនុស្សវិវាទនឹងគ្នាហើយមនុស្សតែងតែមានលោភៈទោសៈកាលណាបើមានលោភៈទោសៈបើមនុស្សប៉ះពាលគ្នាហើយគឺកើតវិវាទនឹងគ្នាហើយដូចស្មាបាននិយាយអញ្ចឹងបើសិនតែលោកឃឹមវាសនាដឹកនាំនិយាយពាក្យតាមលហែមដឹកនាំទៅរកផ្លូវត្រូវហើយអប់រំតាមកន្លងច្បាប់ហើយការសន្ទនាបែបជាកថាគឺមានន័យថាការពុទ្ធសាសនាហើយព្រះសង្ឃនឹងលោកឃឹមវាសនាក៏មិនមានការវិវាទនឹងគ្នាដែរខ្ញុំចង់សុំសួរបិគុណពីសន្តានចិត្តបបិគុណឥឡូវបិគុណស្ងប់នៅហ្នឹងស្មាមិនមែនជាអ្នកស្ងប់ទេពោះស្មានៅជាប់ស្អិតដោយកាមកិលេសដោយកាមរាគៈពោះស្មាអត់បានទៅត្រាស់ដឹងជាព្រះអរហន្តទេហេតុដូច្នេះហើយបើលោកឃឹមវាសនាប្រើពាក្យដូច្នេះមកបានជាថាពុះកញ្ជោដោយសារមិនបានស្ងប់នឹងឯងតែបើសិនតែលោកខឹងវាស្នាមនិយាយពាក្យផ្អែមល្ហែមនិយាយពាក្យទៅតាមធម៌អាសិក្ខាវិន័យមិនចេះជៀលគ្នាមិនវិថារុសវិជាគឺមានន័យថាសេចក្តីសុខនឹងកើតឡើងហើយអត់មានណាវិវាទនឹងគ្នាទេមិនដឹកគុណនៅជាប់លោកធម៌ផ្អែមល្ហែមនឹងខ្លាំងមិនគុណស្មាមិនមែនជាប់លោកធម៌ទេប៉ុន្តែក្នុងឱកាសនេះលោកខឹងវាស្នាមចង់មានន័យថាបើសិនតែចង់តទល់ឬសតស៊ូមតិឲ្យស្មាឡើងមកព្រោះស្មាឡើងមកនេះដើម្បីតស៊ូមតិហើយដោះស្រាយតើអាការប្រើពាក្យនេះហើយនឹងការប្រើពាក្យដែលលោកតាកន្លងមកនេះតើវាសមហេតុផលជាអ្នកដឹកនាំមកអត់ហើយសមហេតុផលជាអ្នកគួរនៅក្នុងពុទ្ធសាសនាអត់ទីគុណបើសិនជាមិនសមជាអ្នកដឹកនាំនេះកុំបោះឆ្នោតគ្រប់ត្រួតនឹងមួយរួចហើយជួយពង្រឹងកំណត់ផងថាកម្មវិសនាមិនសមជាអ្នកដឹកនាំទេពីព្រោះឃើញមនុស្សអក្រក់ដូចក្នុងសង្គមនេះគុណជួយពង្រឹងអំពើល្អរុញអំពើអក្រក់ចេញទៅវិញផងការពិតលោកខមិសនាកាន់តែចេញមកមុនដំបងអាត្មាស្ដាប់ទៅហើយសួរទៅលោកព្រះអង្គនេះក៏ដឹងដែរស្មាធត់ទាំងនេះដាក់ទៀតប៉ុន្តែក្នុងការប្រើពាក្យបើសិនតែលោកខមិសនាកែទីកន្លែងបន្តិចលោកខមិសនានឹងបានល្អវិញប៉ុន្តែក្នុងការប្រើពាក្យរបស់លោកខមិសនាហ្នឹងទីគុណធម៌ឧទាហរណ៍ថាក្នុងការប្រើពាក្យដូចជាប្រសង់អញ្ចឹងដូចស្មាបាននិយាយអញ្ចឹងស្មាបានខលមកជាសង្កត់ជាមួយលោកខមិសនាហើយស្មាថាបើលោកខឹមវាសនានិយាយពាក្យណាដោយពាក្យណាក៏ដោយឲ្យតែនិយាយពាក្យបធរអីក៏ដោយបើសិនតែមានការផ្លឹងផ្លិតកុំនិយាយពាក្យថាអ្វីដែរអីអាចោថងយាមស្អីណាលោកគេលោកឯងស្អីវាមិនសមហេតុផលនេះវាមិនសមហេតុផលបើញោមណាបើញោមខឹមវាសនាល្អពិតមែនត្រូវប្រើពាក្យមិនទៅគោះបោះបោកមិនប្រើពាក្យប្រើពាក្យលោកចៅធម្មយាមគុណកុំហៅអាចៅហៅលោកចៅធម្មយាមយ៉ាងម៉េចគុណមនុស្សប្រភេទនឹងគេចាប់ដាក់គុកផងដឹកគុណជួយសង្ខេបផងពីព្រោះ
ខ្ញុំកណ្ដាចង់ទៅអលកម្មស្នាបអត់បើគេរកឃើញតែមនុស្សខូចនៅក្នុងពុទ្ធសាសនាគេចាប់ដាក់គុកផងគេមិនទាំហៅអាចោធម្មយាមទេគេផ្សឹកឲ្យគេគុកព្រាមនឹងនោះគេចាប់យកដាក់គុកក៏គេមិនថាស្ថាប័នប្រសងជាមនុស្សអាក្រក់ឯណាគេថាពួកខូចខូចដែលរកស៊ីអីមិនបានមកជ្រកក្រមពុទ្ធសាសនាធ្វើចោលហើយពួកនឹងហៅអីគុណបើមិនហៅអាចោធម្មយាមហៅអីលោកចោលធម្មយាមការពិតគុំណងថាស្ថាប័នប្រសងទេគុណខ្ញុំមិនថាមិនដែលថាស្ថាប័នប្រសងទេត្រៃសនៈគុំខ្ញុំគ្រប់ណាស់ព្រះពុទ្ធព្រះធម៌ប្រសងក៏ប៉ុន្តែមានមនុស្សខ្លះគឺជាចោតាំងពីខាងក្រៅមកចូលក្នុងស្ថាប័នប្រសងបឡំធ្វើចោហើយប្រតិគុណនៅក្នុងស្ថាប័ននឹងដែរប្រតិគុណអត់ស្អប់ទេបើប្រតិគុណគាត់ខ្ញុំថាប៉ុណ្ណឹងក៏ឲ្យកាហាយយ៉ាងនឹងហើយហើយចូលបើចោថងយាមនឹងនៅក្នុងស្ថាប័នព្រះអង្គហើយមិនក៏ព្រះអង្គអត់ក្តៅកាហាយសោះការពិតចោលថងយាមមិនថងយាមការពិតមនុស្សទូទៅមានទាំងអស់អត់មានតែបុគ្គលណាកើតមកអត់មានស្ពាយវិញអត់មានថាមិនស្ពាយវិញមកនៅអាការលួចឆក់ប្លន់ឬក៏ទ្រព្យសម្បត្តិឬក៏ទេដូចគុណក៏និយាយចឹងខ្ញុំដែរលួចណាស់ផងតែមានទាំងអស់ទាំងលោកធម្មវេទនាក៏មានដែរទេដូចគុណមានអត់មានថាណាអត់មានទេពោះលោភៈតោសៈមោហៈគឺកើតមកមានបដ ாய் អត់មានថាណាមិនមានទេអត់ទេអត់មានទាំងអស់គ្នាអញ្ចឹងទេកុំយកចិត្តខ្លួនឯងទៅខ្លាំងគេនិយាយអញ្ចឹងពុទ្ធបរិស័ទឡើងមកតវ៉ាឡើយនឹងថាអស់លោកទាំងអស់នឹងអត់ទេឥឡូវបើសិនតែពុទ្ធបរិស័ទណាចង់តវ៉ាទេចូលតាមប៉ុស្តិ៍វិទ្យុមកឥឡូវតិគុណនេះគុណអីមិនគុណអីមកអង្គទៀតនេះចាំចាយាតិគុណនឹងធ្លាប់លួចឆក់ប្លន់អីចឹងដែរកើតមកមានកំណត់អញ្ចឹងដែរយ៉ាងម៉េចការពិតរឿងដែលស្អិតល្មួតគេហៅថាអនុស្ស័យនៃកិលេសគឺស្អិតជាប់នៅក្នុងសន្តានកើតមកគឺមនុស្សតែងកើតមកជាប់ដោយធម៌លោភៈទោសៈមោហៈគឺមានជាប់នៅក្នុងសន្តានលោភៈសេចក្តីលោភទោសៈសេចក្តីលោភយ៉ាងម៉េចក៏ដោយលួចទេមិនប្លន់ទេតិគុណក៏មានសំដីកាថាមនុស្សណាក៏កើតមកតែងតែមានលួចមានប្លន់ចឹងដែរគេឡើងមកតវ៉ាព្រੂប្រៅឡើយហើយតែមែនតិគុណតែម្នាក់ឯងណានៅក្នុងបន្ទប់ផ្សាយហ្នឹងមាន4 5ព្រះអង្គទៀតខ្ញុំហៅមកធ្វើសាក់សៃឡើយសួរតែព្រះអង្គចូលចិត្តលួចទេធ្លាប់លួចអត់ហ្នឹងតែងតែលួចតែងតែអីចឹងដែរឬទេមនុស្សណាក៏មិនចឹងដែរឬយ៉ាងម៉េចហ្នឹងការពិតស្មាននិយាយនេះមិនមែនចំណែកមនុស្សទាំងអស់ទេគឺតិគុណមានសំដីកាមិនមនុស្សណាចាស្មាចង់និយាយចាស់ចឹងនិយាយថាមនុស្សដែលកើតមកនេះស្អិតជាប់ល្មួតដោយលោភៈណាទោសៈមោហៈប៉ុន្តែដែលរឿងដែលខិលខូចរបស់មនុស្សសំបីតាកន្លែងណាតំបន់ណាសាសនាណាក៏មានដូចតែគ្នាហើយលោកក៏មិនមិនក៏មិនពូលតាមសាសនាដទៃផងហើយសាសនាដទៃដូចជាសាសនាមិនសំទោសសាសនាដទៃដូចជាសាសនាយេស៊ូសាសនាអ៊ីស្លាមអីជាដើមលោកពូលទៅមានដូចគ្នាហើយលោកពូលឯងក្រែងអ្នកគ្នាទៅមើលទីមួយខ្ញុំអត់ដឹងខ្ញុំអត់ដែរបានទៅចូលក្នុងសាសនានឹងខ្ញុំមិនដឹងប៉ុន្តែនៅក្នុងសាសនាព្រះពុទ្ធនោះខ្ញុំដឹងក្នុងស្ថាប័នប្រសងខ្ញុំជាប់ប្រស័យតែធំហើយខ្ញុំមិនដឹងជាយ៉ាងម៉េចឃើញព្រះអង្គដូចការពារពួកដែលគេចោលចោលថាចោលធម្មយាមនឹងដល់នេះតែគុណអត់ចង់ជេរពួកចោលធម្មយាមនឹងឯងពួកចោលមែនតើកុំនិយាយរឿងប្រសងពួកចោលវាហោស៊ីអីបានវាមកបួសមកទិញកោរំជ្រៀងផឹកស្រាអីចឹងទៅជួនកាលធ្វើចោលធ្វើអីលួចបឡំធ្វើឲ្យពុទ្ធបរិស័ទអាណិតទាំងដើម្បីបានលុយបើនឹងចាំចោលថងយាមបើគេចាប់បានគេចាប់ដាក់គុកណាតិគុណគេចាប់ដាក់គុកណាគេយើងហៅចោលថងយាមស្រាឡើយការពិតក្នុងបំណោះស្រាយនៃការប្រោសពាក្យថាចោលថងយាមនេះមិនមែនជាបំណោះស្រាយនៃការ
ដេញលោកចេញទេមិនមែនជាដំណោះស្រាយមួយទេវិធីសាស្ត្រដែលល្អមិនមែនពីវិធីសាស្ត្រនឹងទេមិនមែនជាវិធីសាស្ត្រប្រើពាក្យថាអាចោលថងជាមនឹងទេវិធីសាស្ត្រដែលល្អបើញោមប្រើពាក្យថាអាចោលថងជាមជាវិធីសាស្ត្រដ៏ល្អមិនមែនជាមេដឹកនាំដ៏ល្អទេគ្មានអរឡំបតិខ្ញុំមិនណាដែលថាខ្ញុំមេដឹកនាំដ៏ល្អហ្នឹងបើនិយាយគុណយកថាមិនល្អកុំបោះឆ្នោតឲ្យហើយហៅអ្នកដទៃកុំឲ្យបោះឆ្នោតឲ្យផងការពិតបែបណាញោមនេះស្មាឡើងមកនេះមិនមែនគោលបំណងថាខឹងវិវាទចេះតែដល់កាប់ចាក់គ្នាទេសំទោសវិជាពរដ្ឋទាំងអស់ញាតិញោមពុទ្ធបរិស័ទទាំងអស់គឺក្នុងមកនេះដើម្បីឲ្យកិត្តបោះសាយឲ្យបានគាត់បាយតើក្នុងការឡើងមកនេះស្មាមានចំណុចតិចទៀនប៉ុណ្ណឹងតើកិត្តអាចមានការកែប្រែទៅវិញអត់ខ្ញុំនឹងកែប្រែកន្លែងណាផងគុណបើខ្ញុំនៅតែការពារពាក្យរបស់ខ្ញុំតែឲ្យតែឃើញមុខថាពីណាមកអូជាចៅនៅខាងក្រៅហ្នឹងកំណើតជាចៅរេមកបួសចង់គេងប្រវាញ់គេខ្ញុំហាងអាចៅថងយាមអញ្ចឹងហើយខ្ញុំកែតែមិនទៅវិញតិចគុណមិនក៏ប្រាំងការពារមនុស្សប្រភេទហ្នឹងមែនអីគុណមានប្រសងច្រើនណាស់ដែលលោកអត់មានការពារទេតាមមិនមែនជាការពារទេពោះពាក្យនេះស្មាយល់ថាមិនមែនជាដំណោះស្រាយក្នុងការប្រើពាក្យអញ្ចឹងមិនមែនជាដំណោះស្រាយរបស់ញោមទេមិនមែនជាដំណោះស្រាយក្នុងការប្រើពាក្យអញ្ចឹងទេហើយការឧទាហរណ៍ថារឿងវិវាទចាស់ទេនឹងគេការពោលពាក្យចាក់ដោគ្នារវាងកលយានមិត្តហើយនឹងពោលក៏មិនមែនជាដំណោះស្រាយដែរខ្ញុំកណាសង្កាត់ពីគុណតិចពីព្រោះពេលលលាយើងចិត្តអស់ហើយនេះគុណសូមនេះគុណនាំមេត្តាសូមនេះគុណអឺហ្នឹងហើយថ្ងៃទឹកយើងផ្សាយពីម៉ោងនេះគុណមកប៉ុន្តែខ្ញុំកណាសូមជុំពុទ្ធិគុណថាបើសិនតិគុណមកចូលរួមសាក់សួរដេញដោថ្ងៃក្រោយសូមនេះគុណកុំខ្ជិលកុំងល់ជាមួយអញ្ចឹងពីព្រោះខ្ញុំឲ្យយកឲ្យអស់មកអាប្រដាប់ធាត់ប្រដាប់អីនោះព្រោះនេះគុណចាប់ដើមធាត់តាំងពីយូរហេតុអីបានថ្ងៃហ្នឹងព្រមមកតាំងពីព្រឹកហើយនៅចាប់ភ្លេចទៀតនេះរឿងអាសំឡេងធាត់នេះឥឡូវនេះគុណជួយសង្ខេបបញ្ចប់ផងពីព្រោះពេលវេលាយើងទៀតនឹងអស់មែនទេអញ្ចឹងពេលវេលាវាមិនអំណោយផលសំទោសដល់សាវនិកជនទាំងអស់សំទោសដល់មិត្តរួមថ្នាក់ទាំងអស់ដែលជាអ្នកគាំទ្រនៃពុទ្ធសាសនាហើយស្មាសូមនិយាយបន្តិចទៀតចុះដើម្បីបញ្ចប់ម៉ោងស្មាគិតថាប្រសង់មួយគ្រប់ព្រះអង្គមិនថាប្រសង់គ្រប់ព្រះអង្គប្រសង់មួយចំនួនដែលឡើងមកនេះដែលតិចទៀនដែលតិចទៀនដែលដល់ពុទ្ធសាសនានឹងតើលោកបានគិតនៅសារៈប្រយោជន៍នៃសាសនាអត់បានគិតនៅសារៈប្រយោជន៍សាសនាអត់គេអត់មានតិចទៀនពុទ្ធសាសនាទេមិនគួរចេះតែយកខ្លួនឯងទៅតាំងធ្វើពុទ្ធសាសនាអញ្ចឹងគេអត់តិចទៀនពុទ្ធសាសនាទេពុទ្ធពធម៌ប្រសងល្អណាស់ប៉ុន្តែចោលថងយាមពួកអាចោលវាលួចទៅធ្វើឲ្យពុទ្ធសាសនានឹងខ្ទេចខ្ទីយើងដៀលតែពួកចោលហ្នឹងតាមិនក៏គេមិនក៏ចេះថាគេដៀលពុទ្ធសាសនាគ្មាននរណាដៀលឯពុទ្ធសាសនានោះស្មាគិតថាបើសំដីបើកម្មវិធីរបស់ញោមជាកម្មវិធីល្អស្មាជឿថាពជាពរដ្ឋទាំងអស់មិនមែនមានការតិចទៀនទេហើយព្រះសង្ឃគ្រប់ព្រះអង្គក៏ជាអ្នករៀងពងពោះដែរមិនមែនថាជាអ្នកល្ងង់ដប់ចិត្តដែរហើយក៏ព្រះអង្គអាចថាគ្រប់គ្រងសម្ដីលោកដែលផ្សាយតាមពោះវិសុទ្ធរាល់ថ្ងៃនឹងដែរប៉ុន្តែមូលហេតុអីតែព្រះសង្ឃគ្រប់ព្រះអង្គនឹងមិនទទួលនៅអាការផ្សះផ្សាយរបស់ខ្ញុំមិនក៏ដឹកគុណចេះតែថាព្រះសង្ឃគ្រប់ព្រះអង្គអញ្ចឹងនេះព្រះសង្ឃគុំជុំវិញនេះលោកគ្រប់គ្រងយើងនេះការពិតប្រសងដែលមកនេះមានតែ3អង្គទេពូវៀលមួយអង្គគឺលោកខឹមមណ្ឌលអត់ច្រឡំដែរតែមណ្ឌលហើយក្រនក្នុងស្ទីតយោ3ព្រះអង្គហ្នឹងគាត់ត្រូវប្រមាណព្រះអង្គឡើយមើលក្នុងស្ទីតយោនឹង5ព្រះអង្គកណាហើយនឹងមានព្រះអង្គនេះមួយទៀតនៅឯវត្តបច្ឆានឹងមាន3ព្រះអង្គប៉ុណ្ណឹងឯងដឹកគុណខ្ញុំគឺខ្ញុំកណាសូមបញ្ចប់កម្មវិធីពីព្រោះដល់ហើយចូលនៅឯវត្តហ្នឹងដឹកគុណមិនក៏ថាប្រសងផ្សេងទៀតអត់គ្រប់ត្រមិនដឹកគុណដឹងការពិតថា
មិត្តរួមសាទាំងអស់ 5,000 អង្គដែលរៀននៅក្នុងវត្តពូវៀលគឺមានន័យថាការគាំទ្រមានតែ3អង្គ4អង្គហ្នឹងទេដឹកគុណដឹកគុណមានសង្កេតថាបើយើងនិយាយល្អប្រសងលោកគាំទ្រហើយមែនតែឌីលទេចូលបើព្រះសម្មាសម្ពុទ្ធលោកសម្ដែងថានៅលើលោកនេះឥតមានបុគ្គលណាមួយដែលមិនត្រូវបានគេតែឌីលទេរួមទាំងព្រះសម្មាសម្ពុទ្ធផងព្រះអង្គមានសង្កេតថាមិនទៅខ្ញុំគណៈសូមដឹកគុណជួយសង្ខេបឲ្យមែនតែនោះពីព្រោះយើងសន្និដ្ឋានតែមួយឥឡូវពេលវេលាដល់ហើយស្មាសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់និងមេត្រួតថ្នាក់ទាំងអស់អើសូមប្រគល់ម្ចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទបានស្ដីសុខស្ដីចម្រើនហើយស្មាននិយាយក្នុងថ្ងៃនេះមិនមែនជាគូលំនាំថាខឹងឬយ៉ាងម៉េចទេដើម្បីតស៊ូពោះលោកថាបើចង់តស៊ូមកទេឡើងមកលើពោះពុទ្ធអាត្មានិគុណខ្ញុំសូមចាប់ម្ដាយពីព្រះអស់ពេលចឹងសូមចម្រើនពរញាតិញោមតែប៉ុណ្ណេះចុះសូមអរគុណនិងចម្រើនពរលីគណៈនិគុណ